ឆ្នាំនេះផ្សងរកគូរកចន្ទថាចន្ទធូមិនឃើញសោះឡើយតែហេតុអ្វីគូព្រេងពីបារកម្លែលោកអើយកើតទីប្រេតើអ្នកណាអាចជួយផ្ដល់ចម្លើយឈឺចិត្តណាស់លោកអើយព្រោះស្នេហាឆ្នាំនេះខ្ញុំចាំមកសង្សារមួយទុកប្រឡែងលេងបំពេគេងកាយក្បែរកាយាខ្លួននៅទំនេរដោយរងាពេលកលិចឃើញគេកាអូយវេទនាអូយវេទនាដោយអត់ចង់រស់លើលោកតែឆ្នាំនេះត្រូវតែរកមួយឲ្យបានទោះបីត្រូវជីទូរមើជីចានលោកគោលោកក្បែលក់ស្រែលក់ដីមិនថុយរេបងអាចធ្វើបានឆ្នាំនេះចង់បានគូព្រេងពេលទៅលេងស្រុកសូមជួបគូកុំខានខំប្រឹងធ្វើបុណ្យដាក់ទានសែនព្រេនឆ្នាំនេះសូមមានក្បែរប្រាងអើយចង់បញ្ចប់ចំណុចតែកិច្ចមិនផុតពីពាក្យដែលសួរខ្លួនឯងថាឯណាទៅគូប្រេងខ្ញុំឯណាទៅគូប្រេងខ្ញុំមិនតន់ក្រមុំរឿងមិនតន់ធំសំទៀនឆ្លើយជាតិនេះមានកម្មរឿងមួយត្រូវចាំដល់ជាតិក្រោយណាស់ហើយទៅចុះជាតិនេះវាសនាគេចាឲ្យឲ្យនៅកំឡោះក្រៀមក្រោះដេកយំអោបខ្នើយឯណាទៅគូប្រេងខ្ញុំឯណាទៅគូប្រេងខ្ញុំ រំវងឆ្នាំនេះផ្សងរកគូរកចន្ទថាចន្ទធូមិនឃើញសោះឡើយហេតុអ្វីគូព្រេងពីបារកម្លែលោកអើយកើតទីប្រេតើអ្នកណាអាចជួយផ្ដល់ចម្លើយឈឺចិត្តណាស់លោកអើយព្រោះស្នេហាឆ្នាំនេះខ្ញុំចាំមកសង្សារមួយទុកប្រឡែងលេងបំពេគេងកាយក្បែរកាយាខ្លួននៅទំនេរដោយរងាពេលកលិចឃើញគេកាអូយវេទនាអូយវេទនាដោយអត់ចង់រស់លើលោកតែឆ្នាំនេះត្រូវតែរកមួយឲ្យបានទោះបីត្រូវជីទូរមើជីចានលោកគោលោកក្បែលក់ស្រែលក់ដីមិនថុយរេបងអាចធ្វើបានឆ្នាំនេះចង់បានគូព្រេងពេលទៅលេងស្រុកសូមជួបគូកុំខានខំប្រឹងធ្វើបុណ្យដាក់ទានសែនព្រេនឆ្នាំនេះសូមមានក្បែរប្រាងអើយចង់បញ្ចប់ចំណុចតែកិច្ចមិនផុតពីពាក្យដែលសួរខ្លួនឯងថាឯណាទៅគូប្រេងខ្ញុំឯណាទៅគូប្រេងខ្ញុំមិនតន់ក្រមុំរឿងមិនតន់ធំសំទៀនឆ្លើយជាតិនេះមានកម្មរឿងមួយត្រូវចាំដល់ជាតិក្រោយណាស់ហើយទៅចុះជាតិនេះវាសនាគេចាឲ្យឲ្យនៅកំឡោះក្រៀមក្រោះដេកយំអោបខ្នើយឯណាទៅ